បងកុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័រមីនថ្មីដើម្បីលើកយកមកចម្រាបចាយជូនប្រិយមិត្តស្តាប់និងទស្សនាវីដេអូនៅក្នុងឆាណែល YouTube យើងខ្ញុំបាទសិនជាប្រិយមិត្តមានការពេញចិត្តរង់ចាំការប៉ះលុតជាវីដេអូទៀងទងទៅនឹងព័រមីនសង្គមថ្មីថ្មីសូមកុំភ្លេចចុច Like Subscribe នៅឆាណែល YouTube របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីជាបន្តបន្តទៀត ឥឡូវនេះយើងមានជាសាច់រឿងថ្មីដែលតាក់ទងទៅនឹងជាដេវីតនឹងទេពបព្រឹកត្រឹមរយៈពេល3ខែចុងក្រោយតារាចម្រៀងគូស្នេហ៍ទេពបព្រឹកនិងជាដេវីតទិញរថយន្តដល់ទៅ5គ្រឿងបើកត់ជាសាច់ប្រាក់ប្រមាណកន្លះលានដុល្លារសហរដ្ឋអាមេរិក គេសង្កេតឃើញថាមួយរយៈពេលចុងក្រោយប្រមាណជាង3ខែមកនេះតារាចម្រៀងពីរដួងដែលជាគូស្នេហ៍និក្រាគឺលោកងួនចាន់ដេវិតនិងកញ្ញាទេពប៉្រឹកបានចំណាយប្រាក់ទិញរົດយន្តអស់ចំនួន5គ្រឿងដែលសព្វត้ายជារົດយន្តទំនើបទំនើបនិងថ្លៃថ្លៃ។ដែលសរុបជាតឹកប្រាក់ប្រមាណជាជាងកន្លះលានដុល្លារសហរដ្ឋអាមេរិកឯណោះ។បើតាមការបង្ហោះនៅលើបណ្ដាញសង្គម Facebook តារាចម្រៀងពីរដួងនេះ បានបង្ហាញរថយន្តទំនើបទំនើបដែលខ្លួនទៅនឹងទិញថ្មីរុញមានរថយន្ត Rolls-Royce តម្លៃប្រមាណជាជាង100,000ដុល្លារសហរដ្ឋអាមេរិកដែលលោក G David ទិញជាកាដូថ្ងៃខួបកំណើបឲ្យទេពប៉្រឹកចំណែកឯរថយន្ត Lucid S Lucid S LM 300ណា model 2020ដែលមានតម្លៃប្រមាណ18,000ដុល្លារសហរដ្ឋអាមេរិក និងរថយន្តម៉ាកទុនត្រាមួយគ្រឿងដែលមានតម្លៃប្រមាណ4ទៅ50000ដុល្លារសហរដ្ឋអាមេរិកនិងរថយន្តកាខេនកាវិវ៉ាល់បាទនីវ៉ាល់ដែលតារាចម្រៀងទេពប៉្រឹកទិញជូនប្អូនប្រុសក្នុងថ្ងៃខួបកំណើតដែលមានតម្លៃប្រមាណ40000ដុល្លារនិងចុងក្រោយគឺរថយន្តម៉ាស់គេហៅថា மே កសដេសណា G63 ដែលទេពប៉្រឹកទិញជាកាដូថ្ងៃខួបកំណើតជាដេវីត ដែលមានតម្លៃប្រមាណជាង100,000ដុល្លារគូបញ្ជាក់ផងដែរថាការរើពីទិញរថយន្តទំនើបជាហោហែនោះតារាចម្រៀងល្បីឈ្មោះទាំងពីរដូននេះក៏បានទិញផ្ទះវិឡាដ៏ធំស្កឹមស្កៃដែលកំពុងសាងសង់ផងដែរអញ្ចឹងតាកតងទៅនឹងតារាស្រុកខ្មែរថាមិនមែនជាណាអ្នកក្រីក្រអីទេយើងនិយាយការពិតណាយើងនិយាយការពិតភ ieck ច្រើនគឺតារាស្រុកខ្មែរគឺជាអ្នកមានតែម្ដងគេហៅថាមានកប់ពពក នៅមានកបបបកມັນធម្មតាទេប្រិយមិត្តទាំងអស់គ្នាណាគាត់ទៅទិញរថយន្តសរុបទៅចូលជាងកលាស់លៀននៅទិញវិឡានៅមាននៅរបស់ប្រើប្រាស់ brand brand តម្លៃកប់សេរីទៅទៀតអញ្ចឹងតាក់ទងទៅនឹងជឿដេវីតនិងទីប្រឹក្សាมารីយ៉ាចុងក្រោយនេះសំញែងបាទទ្របសម្បត្តិខ្លាំងមែនទេអញ្ចឹងតាក់ទងទៅនឹងអត្ថបទបរិវិនយើងក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយយើងខ្ញុំសូមជម្រាបលា